លោកលោកស្រីនិងកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង1រសៀល កម្មវិធីព័ត៌មានដោយសារពិសី លោកសំដងស៊ីថាលោកហុងសុខួរត្រូវដោះលែងដោយសារសម្ពាធអន្តរជាតិតែបកកណ្ដាលបដិសេធការផ្សាយរបស់កាសែតដឹកខេមបូឌីដេលីតាមបណ្ដាសង្គមទំនងមិនមានឧបសគ្គថៃត្រូវប្រតិភិទ្ធិផ្លែប្រភ្លើងព្រះចៅហួរបុលយ៉ាងមហោឡារិទ្ធមេដឹកនាំកូរ៉េខាងជើងផ្ញើសារអបអរសាទរលោកស៊ីជីនពីងក្រោយត្រូវបានតែងតាំងជាអគ្គលេខាធិការបកកុម្មុយនីស្តអាណត្តិទី 2 ភ្លាមៗក្រោយការដោះលែងលោកហុងសុខួរអតីតសមាជិកប្រសាភីមកពីគណៈបកភ្លឹងទៀននៅថ្ងៃទី 25 តុលាឆ្នាំនេះលោកសំរងស៊ីបានចាត់ទុកការដោះលែងនេះថាកើតឡើងដោយសារតែមានសម្ពាធពីអន្តរជាតិប៉ុន្តែការលើកឡើងនេះត្រូវបានអ្នកនាំពាក្យគណៈបកកណ្ដាលបដិសេធលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានអះអាងប្រវិជ្ជបារាំងអន្តរជាតិថាការដោះលែងលោកហុងសុខួរគឺជាមនុស្សចេតនាយុគយល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំពោះលោកហុងសុខួរទីយើងស្ដាប់អេងគីមហុង លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាគូបញ្ជាក់ថាសម្ពាធអន្តរជាតិគ្មានឥទ្ធិពលមកលើរដ្ឋាភិបាលកម្ពុជាទេលោកបានប្រឡូយចិត្តថាប្រសិនបើលោកសំរងស៊ីនិយាយពីសម្ពាធអន្តរជាតិធ្វើឲ្យរដ្ឋាភិបាលខ្លាចនោះលោកហុងសុខួរទំនងជាមិនត្រូវបានដោះលែងនៅថ្ងៃទី 23 តុលាឡើយបើតាមអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានការដោះលែងលោកហុងសុខួរធ្វើឡើងផ្អែកលើច្បាប់តាមរយៈការសុំទោសដែលមានខ្លឹមសារ
ក្នុងចំណោមអ្នកទនយោបាយរាប់សំអ្នកលោកហុងសុខួរអតីតសមាជិកប្រសិទ្ធភាពមកពីគណៈបកភ្លឹងទៀនត្រូវបានដោះលែងឲ្យមានសេរីភាពមុនគេបន្ថែមលើនេះទាំងលោកសំរងស៊ីនិងលោកហុងសុខួរហាក់ដូចជាមានសង្ឃឹមថានឹងមានការដោះលែងសហការីដល់5អ្នកផ្សេងទៀតបូករួមទាំងលោកអ៊ុំសំអានអតីតតំណាងរាជគណៈបកសង្គ្រោះជាតិផងប៉ុន្តែលោកសុកអេសានចាត់ទុករីសង្ឃឹមនេះថាគ្រាន់តែជាក្តីស្រមៃនៃមន្ត្រីគណៈបកប្រឆាំងគ្នាឯងតែប៉
ពិសេសនោះគឺការគ្រប់គ្រងដល់ការរៀបចំការបោះឆ្នោតមួយដោយសេរីនិងយុត្តិធម៌នៅឆ្នាំ2018ខាងមុខនេះនេះបើតាមការបញ្ជាក់ពីអនុរដ្ឋមន្ត្រីការបរទេសជប៉ុននៅក្នុងជំនួបពិភាក្សាជាមួយលោកហេងសំរិនប្រធានរដ្ឋសភានៅព្រឹកថ្ងៃទី21/6តុលានេះព្រមជាមួយគ្នានេះអនុរដ្ឋមន្ត្រីការបរទេសជប៉ុនក៏បានលើកឡើងថាជប៉ុននៅបង្កើតកិច្ចការលើកកម្ពស់ខេត្តសៀមរាបនៃខេត្តមករាឆ្នាំ2018ខាងមុខនេះ នៅរុស្ស៊ីថ្ងៃទី23មួយតុលានេះក្រសួងយុតិធម៌នឹងពិភាក្សាអំពីការស្នើបន្ទូបន្ថយនឹងលើកលែងទោសដល់ទណ្ឌិតសម្រាប់អកាបុនអំទូកបណ្ដាប្រទីបនិងសម្ពាធប្រខែឆ្នាំ2017នេះកិច្ចប្រជុំនៅថ្ងៃនេះក៏នឹងមានការចូលរួមពីគណៈកម្មការក្រសួងមហាផ្ទៃមណ្ឌលអប់រំកែប្រែនិងគណៈកម្មការរដ្ឋាភិបាលចំនួន15ពន្ធនាគារផងដែរ កាសែតដឹកហែមបូឌីដាលីក្រុងជិនផ្សាយឡើងវិញក៏ប៉ុន្តែមិនមែនតាមរយៈការបោះពុម្ពទេការប្រកាសជិនផ្សាយឡើងវិញរបស់កាសែតឈីភាសាអង់គ្លេសបានធ្វើឡើងបន្ទាប់ពីកាសែតដែលមានវ័យចំណាស់ជាង20ឆ្នាំនេះប្រកាសបិទទ្វារការបោះពុម្ពរបស់ខ្លួនកាលពីដើមខែកញ្ញាឆ្នាំ2017កន្លងទៅដោយប្រឈមនឹងការបងពន្ធដោយច្រើនសន្ធឹកសន្ធាប់ខ្ញុំសុផល់ជូនព័ត៌មាននេះ ក្រសួងព័ត៌មានមិនមានការធ្វើអត្ថាធិប្បាយយ៉ាងណាច្បាស់លាស់នៅឡើយទេខណៈដែលកាសែត The Cambodia Daily ប្រកាសផ្សាយឡើងវិញតាមបណ្ដាញសង្គម Facebook Cambodia Daily បានសរសេរនៅលើ Facebook របស់ខ្លួនថានៅថ្ងៃទី 24 តុលាឆ្នាំ 2017 កាសែត The Cambodia Daily បានបើកដំណើរការរបស់ខ្លួនជាកាសែត Digital មិនមែនអាជីវកម្មដែលមានមូលដ្ឋាននៅក្រៅប្រទេស ដោយឡែកលោកអុកកំសែងអ្នកនាំពាក្យក្រសួងព័ត៌មានមិនបានបរិយាយអ្វីវែងឆ្ងាយទេគ្រាន់តែលោកលើកឡើងជាប្រយោលថានៅលើបណ្ដាញសង្គមអ្នកប្រើប្រាស់ជាលក្ខណៈផ្ទាល់ខ្លួនជាការរកស៊ីផ្សេងៗគឺស្រេចតែគេទៅដោយសារបណ្ដាញសង្គមមិនតម្រូវឲ្យមានការចុះបញ្ជីឬចុះឈ្មោះអ្វីទេ
លោកស្រីដេវ៉ារ៉ាគ្រីស្ទៀលអ្នកទទួលខុសត្រូវរងកាសែតដឹខេមបូឌៀដេលីត្រូវកាសែតក្នុងស្រុកភ្នំពេញប៉ុស្តិ៍ចុះផ្សាយនៅថ្ងៃទី20ប្រាំមួយតុលានេះដកស្រង់សម្ដីថាការបើកកាសែតឡើងវិញនេះគឺជាកិច្ចខិតខំប្រឹងប្រែងជាក្រុមដោយមនុស្សមួយចំនួនដែលបានទៅជួបលោកស្រីស្ទៀលបញ្ជាក់ថាគោលបំណងសំខាន់ពីររបស់លោកស្រីគឺដើម្បីរក្សាអ្នកដែលបានធ្វើការងារអំពីព័ត៌មានឲ្យមានសុវត្ថិភាពនិងរក្សាក្តីសង្ឃ
លោកមឿនឈានរិទ្ធនាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកព័ត៌មានក៏ដូចជាអ្នកសារព័ត៌មានជើងចាស់មួយចំនួនទៀតបានសម្ដែងនៅការស្វាគមន៍ចំពោះការផ្សព្វផ្សាយរបស់កាសែតThe Cambodia Daily ឡើងវិញទោះជាតាមប្រព័ន្ធFacebookក៏ដោយក៏ប៉ុន្តែអ្វីដែលជាការចោទសួរនិងព្រួយបារម្ភនោះគឺការបង្កើតជាក្រុមព័ត៌មានការប្រមូលព័ត៌មាននៅក្នុងប្រទេសមួយដែលតម្រូវឲ្យមានច្បាប់ទម្លាប់ត្រឹមត្រូវនេះបើតាមលោកមឿនឈានរិទ្ធ សូមរំលឹកថាកាសែតThe Cambodia Dailyដែលមានបកប្រែជាភាសាខ្មែរផងនោះឈប់ដំណើរការកាលពីថ្ងៃទី4កញ្ញាកន្លងទៅបន្ទាប់ពីដំណើរការចំនួន21ឆ្នាំនៅក្នុងប្រទេសកម្ពុជាកាសែតដែលគ្រប់គ្រងដោយបរទេសមួយនេះបានរងនៅការទទួលខុសត្រូវបន្ទុកពន្ធដារប្រមាណជាង6លានដុល្លារដែលកន្លងមកកាសែតនេះអះអាងថាជាគំនាបពាក់ព័ន្ធទៅនឹងនយោបាយក៏ប៉ុន្តែអគ្គនាយកដ្ឋានពន្ធដារកាលពីពេលកន្លងទៅនេះបានបញ្ជាក់ថាទោះបីជាកាសែតThe Cambodia Daily បិទក៏ដោយកាសែតនេះត្រូវតែសងបំណុលពន្ធដារដដែល នៅបាំងតែមួយសប្តាហ៍ទីប៉ុណ្ណោះពិធីបុណ្យអុំទូកបណ្ដាប្រទីបអអំបុកនៅសំពះព្រះខែនឹងឈានចូលមកដល់អាជ្ញាធររាជធានីភ្នំពេញបានរៀបចំដាក់បន្ថែមមង្គលនិងបន្ទប់សម្រាប់ងូតទឹកសម្រាប់កីឡាករអុំទូកស្នាក់នៅដែលស្ថិតនៅតំបន់អភិវឌ្ឍន៍ជ្រោយចង្វារបស់ក្រុមហ៊ុន OCIC ក្នុងខណ្ឌជ្រោយចង្វារាជធានីភ្នំពេញចំនួន៥០០បន្ទប់នេះបើតាមលោកមេមីភក្តីអ្នកនាំពាក្យសាលាក្រុងភ្នំពេញលោកបន្តថាក្រុមកីឡាករចំនួនទូកដែលត្រូវចូលរួមគ្រប់ប្រកួតនៅក្នុងឆ្នាំនេះត្រូវបានគេរំពឹងថានឹងមានចំនួន២៣០០០នាក់ទៅ២០,០០០នាក់ ដែលត្រូវបានរដ្ឋបាលរាជធានីភ្នំពេញរៀបចំឲ្យស្នាក់នៅលើទីតាំងអភិវឌ្ឍន៍ក្រោយជួចង្វាររបស់ក្រុមហ៊ុន OCIC នៅលើទំហំដីជាង៣ហិកតាដោយមានការរៀបចំតបបណ្ដាញទឹកភ្លើងបង្គន់អនាម័យនិងទីតាំងប្រគំតន្ត្រីផងដែរ ចំណែកឯសីតុណ្ហភាពនៅពេលយប់នៅក្នុងទីក្រុងភ្នំពេញនៅអំឡុងពេលបុណ្យអុំទូកនឹងអាចធ្លាក់ចុះមកដល់ 19 អង្សាសេដែលមានន័យថាចុះត្រជាក់ជាងពេលធម្មតាចំនួន3អង្សាសេនេះបើតាមលោកច័ន្ទយុធាអ្នកនាំពាក្យក្រសួងធនធានទឹកនិងអូតូនីយមមន្ត្រីជំនាញរូបនេះបានក៏រំលឹកដល់ប្រជាពលរដ្ឋជាពិសេសកីឡាករអុំទូកឲ្យត្រៀមអារងារដើម្បីបង្ការសីតុណ្ហភាពចុះត្រជាក់នេះ រដ្ឋាភិបាលកម្ពុជាក្រុងចំណាយថវិកាចំនួន7,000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 
ចំណែកសហព័ន្ធស្រុកអង្គរកម្ពុជាចេញផ្សាយក្រដាសប្រាក់គម្រោងថ្មី1000រៀលនិង5000រៀលជាផ្លូវការចាប់ពីថ្ងៃទី25ខែតុលាឆ្នាំ2017នេះតទៅនេះបើតាមអនុក្រឹត្យចុះថ្ងៃទី23ព្រមតុលា ចំណែកសហព័ន្ធស្រុកអង្គរកម្ពុជារៀបចំការប្រកួតអង្គរល្អបំផុតប្រចាំឆ្នាំដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2017សហព័ន្ធស្រុកអង្គរបានរៀបចំការប្រកួតប្រជែងនេះគឺដើម្បីស្វែងរកអ្នកទទួលជ័យលាភីអង្គរដែលមានគុណភាពល្អបំផុតយកទៅប្រកួតប្រជែងនៅក្នុងប្រទេសនានា នៅក្នុងកម្មវិធីការប្រកួតអង្គរល្អបំផុតពិភពលោកលើកទី9ដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី6ដល់ថ្ងៃទី8ខែវិច្ឆិកានៅក្នុងទីក្រុងម៉ាកាប្រទេសចិន លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកនេះបានធ្វើដំណើរទៅដល់ប្រទេសថៃដើម្បីចូលរួមនៅក្នុងព្រឹត្តិការណ៍ថ្វាយព្រះភ្លើងអតីតអប្រមហាក្សត្រថៃភូមិបុលអាប់ដុលយ៉ាដេតដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី26ខែតុលាឆ្នាំ2017នៅក្នុងទីក្រុងបាងកក យើងសូមងារមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងតាំងពីប្រព្រឹត្តលំថ្ងៃប្រហ័ននេះប្រជារាជថៃក្រុងដោយសម្លៀកបំពាក់ពណ៌ខ្មៅរាប់ម៉ឺននាក់បានប្រមូលផ្តុំគ្នាជុំវិញព្រះបរមរាជវាំងថៃដើម្បីជូនដំណើរព្រះចៅភូមិបុលជាលើកចុងក្រោយទៅកាន់ព្រះមេថ្វាយព្រះភ្លើង ព្រះរាជពិធីថ្វាយព្រះភ្លើងសពព្រះចៅភូមិបុលនឹងត្រូវប្រារព្ធធ្វើឡើងនៅម៉ោង10យប់ថ្ងៃប្រហ័ននេះដោយព្រះមហាក្សត្រ ដោយព្រះមហាក្សត្រថ្មីរបស់ថៃគឺព្រះបាទមហាវិជ្ជរាលង្កនក្រោមក្តីអាឡោះអាឡ័យរបស់ប្រជារាស្ត្រថៃទាំងអស់អមរចនាជូនព័ត៌មាននេះ
បន្ទាប់ពីកាន់ទុកអរយៈពេលជាង1ឆ្នាំនៅទីបំផុតទៅដល់ពេលហើយដែលថៃត្រូវប្រារព្ធព្រះរាជពិធីថ្វាយព្រះភ្លើងបូជាព្រះសពព្រះបាទភូមិមិត្តបុលអាប់ដុលយ៉ាដេតដែលបានយាងចូលទីវង្គតកាលពីថ្ងៃទី13ខែតុលាឆ្នាំ2016ព្រះរាជពិធីដ៏មហោឡារិកនេះត្រូវបានផ្សាយបន្តផ្ទាល់តាមទូរទស្សន៍គ្រប់ប៉ុស្តិ៍នៅប្រទេសថៃនិងតាមបណ្ដាញសង្គមរបស់សារព័ត៌មានអន្តរជាតិមួយចំនួនផង ប្រារព្ធធ្វើឡើងតាមទំនៀមទម្លាប់ពីបុរាណព្រះរាជពិធីដែលចាប់ផ្ដើមតាំងពីព្រឹកព្រលឹមថ្ងៃព្រហស្បតិ៍នេះមានការចូលរួមពីប្រជារាស្ត្រថៃមិនតិចជាង20,000នាក់ទេពលរដ្ឋថៃទាំងនេះខ្លះបានទៅរងចាំមួយឬពីរយប់មុននៅជាប់ប្រព័ន្ធព្រះបរមរាជវាំងដើម្បីមានឱកាសថ្វាយការគោរពចំពោះព្រះបាទភូមិមិត្តបុលអាប់ដុលយ៉ាដេតជាលើកចុងក្រោយដៃកាន់រូបថតស្ដេចថៃរាជការទី9ទឹកមុខសោកសង្រេងខ្លះមានទឹកភ្នែកជោកថ្ពាល់
ประเทศไทยบานจำหน่ายทวีการเชียงเก้าสิบเลียนดอลลาร์ดำใบก่อสร้างประเมรุหนึ่งเรียบจำประเทศไทยประเพลิงประซับประชาภูมิบลดำใบอัยสะซ้อมเตยหนึ่งประกิตยุหนึ่งประเทศโบชเนียกิจวัตรสัตว์อังนี้สำหรับประเทศไทยอารยะกาปรำปีตัวสวัสดิกาซอยริกระบาดตรง ขณะปิธีโบชีสับปฏิตาประมาณสับประชาพุ่มบริยาเปตามทั้งไงจับดามในทั้งไงประหอนนี้แต่ตั้งปิดทั้งไงปดมาสมัยมอกมีประชีดิท้ายจีจราโรเนียบานนอมเคลียตบาตีตังรงจันตามบองพลอดหายกบนซับดามใบเลี้ยจิลจงกรอยได้ลายองการกราธาปิบาชมัวท้าไทยลอยย่อฟอยจูเมนไรบานในดังแทเมียนสกามจนมาเนียตบานกล้มอยู่เทียจับคมขนมบัตมีบ่มนอมังกอเรื่องในทั้งไงโบชีสับประชาพุ่มบลสมสดับกุดก้นเทระ สกามจุนจุนเจ็ดไทยในกรมโยเทียบานจับคมลูกเมียนชมวทาอีกาใจดอลลงในท่านการประยุกต์ไงองเกียตีมอภัยบุญตัวลาหนึ่งบานดอลจุมเรือปีออยลูกอีกาใจตีมุ้ยสกเจ็ดจวบคมมันดอซ้อนในสกกองจานาบุรีถัดไปขังไล่ประเทศไทยหนึ่งตีปีสกเจ็ดจวบคมมันดอซ้อนในขนมบันตีเตียนขนมกรงบังเกาะรหดดอลไงจับปิธีโบเชียซอบแปรเจ้าพุ่มิบอลลูกอันนอนนุ่มป้ามีทวีระบอไทยลอยเยอร์ฟอร์ยูแมนไรได้บานชุบในเยจุมวยลูกอีกาใจบานเป็นเจ้าในไงปุตตีมอภัยพร่ำตั
ដោយសារតែការបោះឆ្នោតជ្រើសតាំងសមាជិកសភាជាតិនៅថ្ងៃទី26ខែមករានេះបានសរសេរនៅលើទំព័រFacebookការពិសាបដាកន្លងទៅថារូបគេនឹងពាក់អាវយឺតពណ៌ក្រហមនិងធ្វើអ្វីដែលគ្មាននរណានឹកស្មានដល់នៅក្នុងថ្ងៃទី21ប្រាំមួយតុលាដែលជាថ្ងៃចាប់ផ្ដើមពិធីបូជាសពព្រះចៅភូមិពល ដោយឡែកក្នុងថ្ងៃផ្ដើមពិធីបូជាសពព្រះចៅភូមិបុលថ្ងៃនេះមានមនុស្សមិនតិចជាង25,000នាក់ទេដែលបានឈរតាមដងផ្លូវនៃក្បួនដង្ហែសពព្រះចៅភូមិបុលដើម្បីសម្ដែងការគោរពលាជាលើកចុងក្រោយ ជាផ្លូវការហើយនៅថ្ងៃទី25តុលាគណៈបកកុម្មុយនីស្តបានបោះឆ្នោតបន្តដំណើរលោកស៊ីជីងពីងជាអគ្គលេខាធិការបកអនាទីពីរយៈពេល5ឆ្នាំទៀតចំណែកមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអុនបានផ្ញើលិខិតអបអរសាទរដល់លោកស៊ីជីងពីងដែលត្រូវបានបោះឆ្នោតជ្រើសរើសឲ្យបន្តដំណើរធ្វើជាអគ្គលេខាធិការនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តសម្រាប់អនាទីពីរនេះប៉ុន្តែការអបអររបស់លោកគីមបានធ្វើឡើងនៅក្នុងបរិបទនៃអ្នកជំ
គេបានស្គាល់អត្តសញ្ញាណឥសរជនដ៏មានឥទ្ធិពលនិងអំណាចខ្លាំងបំផុតជាអ្នកដឹកនាំប្រទេសចិនដែលជាសមាជិកគណៈកម្មាធិការចិនត្រៃនៃការិយាល័យនយោបាយបកហើយក្រៅអំពីលោកប្រធានាធិបតីស៊ីជីនពីងនិងលោកនាយករដ្ឋមន្ត្រីលីខឺឆាងសមាជិកគណៈកម្មការប្រាំអ្នកផ្សេងទៀតត្រូវផ្លាស់ចេញនិងប្រូនថ្មីទាំងអស់មានន័យថាលោកស៊ីជីនពីងបានសម្រេចបំណងបានក្លាយជាមេដឹកនាំបកដែលគ្មានចរន្តផ្សេងមកប្រជែងឡើយ គឺជាលើកទីមួយតែម្ដងឥទ្ធិពលរបស់អតីតប្រធានបកនិងអតីតប្រធានាធិបតីហ៊ូឈិនតាវត្រូវចាប់ត្រឹមថ្ងៃនេះពីព្រោះសមាជិកថ្មីសុទ្ធសឹងតែជាមនុស្សចំណិតនិងជាស្រមោលរបស់លោកប្រធានាធិបតីស៊ីជីនពីងទាំងអស់អមដោយសមាជិកថ្មីនៃគណៈកម្មាធិការអចិន្ត្រៃយ៍បក លោកស៊ីជីនពីងបានប្រកាសសន្យាប្រឹងប្រែងធ្វើការឲ្យបានកាន់តែខ្លាំងថែមទៀតក្នុងការដឹកនាំប្រទេសនិងបន្តប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយរហូតគ្មានថ្ងៃឈប់ឡើយដើម្បីជំរុះមេរោគដែលបំផ្លាញស្រទាប់បកហើយផ្ទុយពីការបំពងព័ត៌មានមុនការបើកសមាជបរិះខ្លាំងពេកកាំងរូបនេះបន្តគោរពច្បាប់កម្រិតអាយុកាលចូលនិវត្តន៍ដែលហាមឃាត់មិនឲ្យអិសរជនលើសពី63ឆ្នាំឈរនៅក្នុងការិយាល័យនយោបាយបក តែនេះជាសញ្ញាប្រាប់ថាលោកស៊ីជីនពីងបាននឹងមានអាយុ63ឆ្នាំនៅឆ្នាំ2022នឹងត្រូវចាកចេញពីស្ថាប័នកម្ពុជាមួយនេះដែរនឹងមិនតោងអំណាចឲ្យលើកពីពីអាណត្តិឬគ្មានអ្វីប្រកាសទេពីព្រោះមកទល់ពេលនេះគេនៅមិនទាន់មើលឃើញអ្នកដែលគួរតែមកបន្តតំណែងពីលោកស៊ីជីនពីងសោះ លោក Chen Min-er អាយុ 57ឆ្នាំដែលអ្នកវិភាគសម្លឹងឃើញថាមានសក្តានុពលខ្លាំងអាចក្លាយជាកូនស្នងរាជនោះ มันอาจลดพลอรมลงเกอเองหมกโจลการยาไลนโยบายได้จิตสถาบันกัมพูลอยลูกซีจิงปิงเจ๊กเกิดแวงชไงนะมันจ้องมายใจอำนาจแมนหายก็มันจ้องเอาเมียนโนนาเนปีกลายขนองจำเด้งยกดำนายได้เนี่ยได้เมียนสักดานุปลอาจมุกมันโตดำนายปีโลกเตร์ปรังประกวดประเจนขีหายโลกเรศาสมเปียดเลือกรุปอิสระจุนโยบายกรุปรูปกระดับอำนาจอย่างเป็นได้ระยะปีพรำชนะหรือกระดับชนะเตี้ยดาวขมียนจวบเชิงเอาไว้อย่างอ๋อ รัฐาปิบ้ากลงบีนังกองตอดดมดัชชีดาเชียกรมอุตเตียมสกรรมจ้องกระบังอ้อเหนือขนงประเตมมุนิกาปิดไงปุ๊บบานจับประดามจุ่มติบูในกิจจอจ่าสันติเพียบจำเป็ดในบัตรฉบับบัญชีประวัติศาสตร์เวียงกองตอดแตงปีโซมหลักจุนทางกิจจอจ่าเลือกติบใบกาปีแค่กันแง่เพื่อกี้แตงปีบานพร้อมเพียงขี้จีระดำบงจำปุ๊บบัตรฉบับบัญชีได้จับประดามในไงติมวยไทยตุลาไฮนบันต้อระหดดาวไทยแม่กระดาชนำปีปอนดับประบัย ថ្ងៃពុទ្ធទី23តុលាអាញាធររុស្ស៊ីបានរត់ទៅតំណាងពីអ្នកដ៏សំខាន់របស់សហគមន៍ជនជាតិថាតានៅគ្រីមេដែលត្រូវបានតុលាការរុស្ស៊ីកាត់ទោសឲ្យជាប់ពន្ធនាគារទៅទូគីចំពោះការប្រឆាំងទៅនឹងមូស្គូក្នុងរឿងភ្ជាប់យកទឹកដីនេះរបស់អ៊ុក្រែនសូមស្ដាប់កែវឆាយាពីទីក្រុងមូស្គូ ទីមទីដោយសភាអឺរ៉ុបការដោះលែងម្សិលមិញរូបលោកអ៊ីនមីអ៊ូមេរ៉ូនិងលោកអាខមេតឈីអ៊ីហ្គូសដែលបន្ទាប់មកត្រូវបានដឹកតាមយន្តហោះទៅកាន់ក្រុងអង្ការាបានប្រព្រឹត្តទៅគឺមិនយូរប៉ុន្មានក្រោយពីលោកប្រធានាធិបតីទូគីអែកដូហានបានជួបចរចាដាច់ដោយឡែកពីគ្នាជាមួយលោកប្រមុខរដ្ឋរុស្ស៊ីពូទីននិងលោកប្រធានាធិបតីអ៊ុយក្រែនពូរ៉ូសិនកូលោកអាខមេតឈីអ៊ីហ្គូសជាអតីតអនុប្រធានសភាតាតារហៅថាមេជលីស ជាទីដែលអ្នកកាន់សាសនាអ៊ីស្លាមភាគច្រើនជំទាស់នឹងការភ្ជាប់ទឹកដីគ្រីមេដែលគេរស់នៅទៅនឹងប្រទេសរុស្ស៊ីរុកកតត្រូវបានចាប់ខ្លួនក្នុងខែមករាឆ្នាំ2015ហើយកាត់ទោសឲ្យជាប់គុកប្រាំបីឆ្នាំចំពោះការចាត់ចែងរលកបះបោរនៅខែកុម្ភៈឆ្នាំ2014គឺប៉ុន្មានខែមុនដល់ការភ្ជាប់យកទឹកដីគ្រីមេនេះដល់រុស្ស៊ី ក្នុងការប៉ះទង្គិចគ្នាកាលនោះរវាងប៉ាពូក្រុងគីវនិងប៉ាពូក្រុងម៉ូស្គូមានមនុស្សពីរនាក់ធ្លាក់ខ្លួនស្លាប់និងរបួសម្ភៃនាក់ចំណែកករណីលោកអ៊ីនមីអ៊ូមេរ៉ូវដែលជាអនុប្រធានមេជលីសប្រមាណសប្តាហ៍ក្រោយមកត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារពីរឆ្នាំកន្លះចំពោះការឃោសនាឲ្យគ្រីមេផ្ដាច់ខ្លួនចេញពីរុស្ស៊ីគឺក្នុងបទអន្តរាគមន៍គាត់តាមកាណាលទូរទស្សន៍តាតាផ្សាយចេញពីក្រុងគីវទៅតាមសម្ដីគ
អង្គការក្រៅរដ្ឋាភិបាល Amnesty International បានបរិហារការដាក់ទោសកម្មជនតាតាពីរនាក់នោះថាជាឆាកកំប្លែងជំនុំជម្រះតាមមូលហេតុនយោបាយដោយការចាប់និងការសម្លុតដោយអំណាចិត្តរាល់អ្នកណាដែលហ៊ានទីទានអាជ្ញាធររុស្ស៊ីនៅក្រីមេជនជាតិតាតានៅក្រីមេតែងរងនៅសម្ពាធយ៉ាងខ្លាំងពីខាងក្រុងមូស្គូជាក់ស្ដែងតុលាការរុស្ស៊ីចាត់ទុកសភាមីឈ្លីសថាជាអង្គការភិរិទ្ធនិយមរួចបិទឲ្យឈប់ផ្សាយកណាតូរទស្សន៍របស់សហគមន៍នេះ ការពីចុងខែកញ្ញាអង្គការសហប្រជាជាតិបានសន្និដ្ឋានអំពីស្ថានភាពសិទ្ធិមនុស្សនៅក្រីមេថាស្រុតចូលអាក្រក់មែនដោយចោទអាជ្ញាធររុស្ស៊ីថាចេះតែប្រព្រឹត្ត
ទុងវើបំពេញច្បាប់ធ្ងន់ធ្ងរច្រើនឥតគណនាទាំងមិនរងទទួលទោសអ្វីណាទេ អតីតរដ្ឋមន្ត្រីសំខាន់មួយរូបរបស់ប្រទេសអាសង់ទីនត្រូវបានចាប់ខ្លួនពីបទពុករលួយកាលពីថ្ងៃពុធបន្ទាប់ពីការបោះឆ្នោតសភាបានដកហូតអភិឯកសិទ្ធិរបស់លោកលោកជូលីយ៉ូឌីវីដូអតីតរដ្ឋមន្ត្រីក្រសួងផែនការគឺជាតួអង្គដ៏សំខាន់ក្នុងជួររដ្ឋាភិបាលអាសង់ទីនរយៈពេលដល់ 2 ឆ្នាំចន្លោះពីឆ្នាំ2003ដល់ឆ្នាំ2015ក៏ប៉ុន្តែលោកត្រូវបានគេរកឃើញថាកឹបកេងប្រាក់រាប់ពាន់លីដុល្លារខណៈលោកទទួលខ
ដែលបានទៅដល់ទីក្រុងគីនសាសាសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោកាលពីល្ងាចថ្ងៃពុធខណៈដែលប្រទេសនេះកំពុងតែរងវិបត្តិនយោបាយនិងមនុស្សធម៌បាទតាមគម្រោងលោកស្រីហាឡេនឹងស្នាក់នៅក្នុងសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោរហូតដល់ថ្ងៃស្អែកដែលជាដំណើរចុងក្រោយនៃដំណើរទស្សនកិច្ចរបស់លោកស្រីនៅអាហ្វ្រិក Wichu barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Đam Bong Krong Prasianuk Nang Kampong Cham 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តលោកអ្នកនៅបានស្ដាប់ដំបូងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃវ៉ាសម្រាប់នឹងចោលសុថាតាកម្ពុជាដងទៅជីយ៉ាងណាប្រសិនបើអាមេរិកដាក់តន្តកម្មសេដ្ឋកិច្ចមែនក្រៅមកគឺជានាទីទស្សនៈព្រឹត្តិការណ៍ពិភពលោកដែលអ៊ីងសុកមិញនិងមានបទអន្តរាគមន៍អំពីបារាំងតើជួបវាសនាជន់ដល់ប្រទេសកាលេខ្លាយទៅជីយ៉ាងណានាទីទេស
ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃសមាជិកប្រសិទ្ធិអាមេរិកដ៏មានឥទ្ធិពលម្នាក់មកពីគណៈបកសាធារណរដ្ឋបានដាក់អសនវត្តឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិឲ្យបានមុនថ្ងៃទី9វិច្ឆិកាឆ្នាំ2017បើមិនដូច្នោះទេអាមេរិកនឹងស្ថាបមានការដាក់ទណ្ឌកម្មណាមួយមកលើប្រទេសកម្ពុជាប្រសិនបើអាមេរិកពិតជាដាក់ទណ្ឌកម្មសេដ្ឋកិច្ចឬចាត់វិធានការណាមួយមកលើប្រទេសកម្ពុជានៅថ្ងៃអនាគតមិននោះតើកម្ពុជានឹងរងផលប៉ះពាល់អ្វីខ្លះហើយថាតើកម្ពុជានឹងត្រូវជាយ៉ាងណាសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាសំណប់ដូចតទៅបាទទោះបីជាពេលនេះវិធានការជាក់ស្ដែងពីសហគមន៍អន្តរជាតិពិសេសទណ្ឌកម្មពីសហរដ្ឋអាមេរិកនៅមិនទាន់ចេញជារូបរាងមែនប៉ុន្តែមានការចោទជាសំណួរថាប្រសិនបើសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មសេដ្ឋកិច្ចមកលើប្រទេសកម្ពុជាមែនតើកម្ពុជានឹងប៉ះពាល់អ្វីខ្លះលោកច័ន្ទសុផលអ្នកជំនាញផ្នែកសេដ្ឋកិច្ចនៅកម្ពុជាខ្ញុំមិនអាចនិយាយបានដោយសារមិនទាន់ដឹងថាគេនឹងដាក់ទណ្ឌកម្មប្រភេទអ្វីបន្តជាតនកម្មតនតែមិនផ្ដល់សិទ្ធិការទៅដល់មន្ត្រីមួយចំនួនខ្ញុំយល់ថាมันប៉ះពាល់ខ្លាំងទៅដល់សិទ្ធិជាងទេអ្វីដែលប៉ះពាល់ខ្លាំងទៅដល់សិទ្ធិយើងគឺទីផ្សារជំនាញតែខ្ញុំយល់ថាมันងាយដែលគេដែលថាយើងជាសមាជិកអង្គការសេដ្ឋកិច្ចពិភពលោកយើងមានចិត្តនំចេញចំណេញទៅការបដាប្រទេសផ្សេងតែជាសមាជិកអង្គការសេដ្ឋកិច្ចពិភពលោកលើកឡើងតែយើងត្រូវការទីតោះចូលពីសមាជិកទៀតអង្គការកាលពីថ្ងៃទី23តុលាសមាជិកប្រសិទ្ធិអាមេរិកដ៏មានឥទ្ធិពលម្នាក់មកពីគណៈបក្សសាធារណរដ្ឋគឺលោក Ted Cruz បានដាក់អសនវត្តឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិឲ្យបានមុនថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2017ខាងមុខបើមិនដូច្នោះទេអាមេរិកនឹងស្នើឲ្យមានការដាក់ទណ្ឌកម្មណាមួយមកលើប្រទេសកម្ពុជាទណ្ឌកម្មអាចជាទី1ផ្ដាច់ទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងកម្ពុជាទី2កាត់ផ្ដាច់ប្រព័ន្ធអនុគ្រោះពាណិជ្ជកម្ម GSP និងទី3គឺដាក់ឈ្មោះមន្ត្រីរដ្ឋាភិបាលខ្មែរមួយចំនួនទៅក្នុងបញ្ជីខ្មៅហាមមិនឲ្យចូលទឹកដីសហរដ្ឋអាមេរិកជាដើមប៉ុន្តែមន្ត្រីរដ្ឋាភិបាលកម្ពុជានៅតែជឿជាក់ថាស្ថានភាពនោះនឹងមិនអាចកាត់មានឡើយលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាការយល់ឃើញរបស់ព្រឹទ្ធសមាជិកម្នាក់វាមិនទាន់យល់ជាបានការទេខ្ញុំយល់ថានយោបាយរបស់គាត់ចំពោះកម្ពុជានឹងវាផ្ទុយអំពីនយោបាយរបស់ប្រធានាធិបតីអាមេរិកដូណាល់ត្រាំហើយបាទអញ្ចឹងទេខ្ញុំយល់ថាមិនទាន់អាចចាត់ទុកថាមានប្រសិទ្ធភាពដោយតែគាត់ថានោះទេ
ប៉ុន្តែចំណាកដោយប្រសិនបើអាមេរិកពិតជាដាក់ទណ្ឌកម្មសេដ្ឋកិច្ចមកលើប្រទេសកម្ពុជានៅថ្ងៃអនាគតដ៏ខ្លីខាងមុខនេះមែនតើកម្ពុជាអាចរួមបានដោយគ្មានអាមេរិកដែរឬទេអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចលោកមាសសុកដេសានបានលើកឡើងថាសេដ្ឋកិច្ចកម្ពុជានៅពេលនេះហាក់បានឈឺមកដល់ដំណាក់កាលមួយដែលមានភាពរឹងមាំជាងមុនជាពិសេសកត្តាចំណូលរបស់ខ្លួនប៉ុន្តែលោកច័ន្ទសុផលអ្នកវិភាគផ្នែកសេដ្ឋកិច្ច
ដល់ទាំងអ្នកតូចអ្នកធំណាក្នុងប្រទេសកម្ពុជាយើងនិយាយបាទលោកសុកអេសាននាំពាក្យគណៈបកប្រជាជនកម្ពុជាបានឆ្លើយតបខ្ញុំបងមានជាវៀងនឹងប៉ះពាល់បន្តួចទេពីព្រោះយើងធ្លាប់ទៅលក់ឯនោះនៅស្រាប់តែអត់ទិញអានឹងវាប៉ះពាល់ហើយអានឹងយើងបាច់និយាយច្រើនមិនបាច់គិតច្រើនទេក៏ប៉ុន្តែខ្ញុំយល់រំលឹកភាពនៃការដាក់គំនិតសេដ្ឋកិច្ចនេះគឺថាវាអត់មានទេពីព្រោះវាផ្ទុយពីនយោបាយរបស់លោកប្រធានាធិបតីដូណាល់ត្រាំហើយនឹងការសន្យារបស់សហរដ្ឋអាមេរិកនៅក្នុងការជួយស្ដារនឹងកសាងប្រទេសកម្ពុជាដែលគាត់ជាប្រទេសហត្ថលេខីក្នុងចំណោ
ครับบัดแต่ในปีนี้รัฐบาลกัมพูชามันปรุยบารมแต่ละมันเรื่องปรุยบารมหนึ่งให้มาในยืนสักคำทุยอย่างนั้นมันเอาเงียนกาหลำมือจะลืมเมตตาหรือประการนามุ่ยในกรงเกตโปร่งเปลี่ยนก็ดูเจี๊ยบกระนองรัฐธรรมนูญอย่างบ่อยยืน ต้องกลมได้บ่อยยืมดาวตามกันลองตรมเตอร์ตามกันลองในเรื่องที่ไปเจ็บตกใจหายยืมอันวันนี้เตะรอดแบบใบนิตรอนแบบเพียบในซ่อนแบบเพียบเตะแบบเพียบโยบายในกัมพูชีหายหนึ่งเมียนกาบะบรรทุกข้างภายในเศรษฐกิจมันเลยกัมพูชีที่ยงโยธานี่ให้เกียร์อำเภออายุติธรรมมุ้ยได้เลือกไปพบโลกเจ้าอ๋อที่หนึ่งมันเข้าตู้เข้าดูเชียร์ที่มันจังเคยเจ็บอ่ะรำชนะกระดอยตากัมพูชีหรือก็รัฐบาลกัมพูชีเมียนเตรียมครูนหายหนึ่งหรือก็บานจะเจ๊กนี่หายหนึ่งนะฮะห
ការទេណាពីព្រោះអានឹងវារំលោភលើលទ្ធិប្រជាតៃស្រស់ស្អាតតែម្ដងគឺអត់ចេះក្បាស់ពិភពលោកណាយើងមិនគួរសង្កត់តែមកខាងទេខ្ញុំសូមយល់ថាគួរតែយើងមើលខ្លាំងខ្លាយទាំងសងខាងបាទហើយក៏រយយុទ្ធធរឲ្យមនុស្សជាតិដែលមកពីជនកម្ពុជាទូទាំងប្រទេសដែរមន្ត្រីយកម្នាក់ហ្នឹងឲ្យល្មើសច្បាប់ដោយសារគេជាអាយ៉ងរបស់ខ្លួនហើយខ្លួនកាន់ជើងម្នាក់ហ្នឹងឲ្យចង់សម្លាប់ជាជនរាប់លានណា ជាងដល់5លានណាខ្ញុំយល់ថាមិនគួរក៏ប្រៃទេលោកសុនឆៃមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបានឆ្លើយតបខ្ញុំមិនសូវយកចិត្តទុកដាក់ជាមួយអ្នកនាំពាក្យហៅថាពួកប្រតិកម្មរហ័សនេះទេបាទយើងត្រូវចេះរបៀបការទូតខ្លះណាក្នុងការឆ្លើយតបជាមួយប្រតិកម្មអន្តរជាតិណាគណៈយើងនិយាយ តាមតែនឹកឃើញគ្មានការយល់ដឹងអំពីភាពការអន្តរជាតិហើយនិងផលវិបាក
ដែលអាចកើតមាននៅពីការនិយាយគ្មានមូលដ្ឋានគ្មានការទទួលខុសត្រូវវាអាចជាឥទ្ធិពលទៅដល់អាក្រក់ទៅដល់ប្រទេសរបស់យើងខ្ញុំថាគួរតែយើងធ្វើការពិនិត្យណាទៅលើសំណើរបស់គេហើយធម្មតាប្រទេសសហរដ្ឋអាមេរិកឬក៏ប្រទេសទាំងឡាយនៅក្នុងពិភពលោកដែលមានការជិះចាលចំពោះស្ថានភាពនយោបាយនៅក្នុងប្រទេសយើងគឺជាប្រទេសអាមេរិកឯជាដើមគឺពាក្យដូចជាមិនមានផលប្រយោជន៍អីទៅឈឺក្បាលលឿនមុខជាមួយនឹងភាពសម្បូរសប្បាយរបស់យើងទេក្
ปีกาเจ้าเคืองเอาไว้ในตะบางกรมเปรียมคณิหายอยู่ฉลามอักรมประกวดการมวยนั้นอนุวัติบันทึกเตรียมหายเอาไว้ในเนื้อการที่เนื้อการอนุวัติเด็กเด็กจะปฏิบัติในการควบคุมฉบับนุ่งผมน้องเอาไว้ติดเชื้อยืนนั้นเงินตกตามที่เพียบหนึ่งเงินที่จะโทรหรือคงสังคมระบายเงินปนนอก เช่นเช่นถ้าวิจัยการเงินมุ่ยเตรียมเงินเออยมอภิจารณาให้เตรียมโรควิธียังไม่จำเป็นต้องสำรวจที่เวียงการเงินเยียวยาช่วงเช้าอัตยาลูกจันทร์สุภาพเนี่ยวิพีพลายเศรษฐกิจน่าจะอาจจะยึดบ้านคลองจักรในประสันบาร์ที่ผู้ขับรถยนต์ยนต์ตอนกลางทางต่างๆนะของไทยอยู่บ่ายแต่การวิวัฒน์ไทยอยู่บ่ายคือตั้งประสันบาร์การวิวัฒน์อยู่บ่ายการแต่งแต่งเชื่อมต่อโดยเอาเด็ก ดักตอนนักการเศรษฐกิจนามวยนุ่งเงินเดือนตาเรียนหนังปักปอลยืดดำผมควรไปแต่ตาติดมวยคือเป็นอเมริกเรียนปฏิบัติผลแบ่งกรอนไปลองเศรษฐกิจส่วนไหนเต๋อแต่ตาตะเกียบเหลียดเตี้ยสิบหกโลคือที่อัมพวันอันดีอาปันดีรุ่งไปดักตอนนักการเศรษฐกิจแต่ตาไปตาดักบกหรือก็ไม่ได้ถูกฟังโดยการไปไอ้การกินนุ่งก็เรียนตาผมควรเป็นเหมือนกัน ในสนามตามเป็นอะไรได้อาทิตย์ตาเป็นอะไรทำตัวน้องมาสำหรับเป็นหนึ่งกับในเด็กแต่ประมุขตั้งแต่กลุ่มอารมณ์ที่คือทำคลางมาแล้วการลองเจ็บเนี่ยแบบเยอะจังตอนกรรมเศรษฐกิจคือมันออกรถตั้งแต่กรรมเสียงเอาจะฟังมาเชื่อมเป็นตอนกรรมในเสียงเกียร์นั่งแรงกระชับเกียร์คือการหยาบเกียร์ตัวก็เป็นอะไร ก็ตรงประมาณสุไปแบบโชคประมาณเป็นอย่างที่ในสุขการมีความเร็วไปเป็นกิจกรรมควรจะมาโลกสกิสานอารมณ์บุษบามีธนกรรมเหมือนตาปักปอลมุนกีตะลือมันไตรรถไฟบาริโกเศรษฐกิจริโกปิจิชนอารมณ์เออเชื่อมโยงกับปักปอลต้องออกเนี้ยนะเยรุมผักขาดพอประโยชน์ต้องออกเนี้ยเจี๊ยบิเศษคือปิจิชนกรรมเกียร์นั่งแต่มาดองไป โดนใจไปเชื่อชนกันนะแต่อัดผลิตตามโรงจ่าทะเลบ่อตำแหน่งอัดโดนใจเนี่ยนั้นคือทาวินโยกินบัตรเนี้ยหายกรรมก้อนนั้นอัดจางเงือกเถื่อนั้นยมโยธาต่อยซากรมต่อยซามันนึ่งมันเนี่ยได้ปกเพื่อต้องเพื่อวัดเชียดหายจะดับบรรทุกตัวจมพัวไปเชียร์ปวดรอบเรียนแม่นั้นยมโยธาอเมริกาคู่แต่เมียน สัตว์ท่อมนุษย์ท่อที่มวยก็กรุบสัตว์มนุษย์ในจังจันนนี้ได้ลูกสัญชัยแต่นั้นเป็นเมียนกาดตัวนักกรรมนามวยเมียนมันบานจีประโยชน์ตอนนู้นนะเราจะปีต้องป้องกันลำบากดอลเสียงเนี่ยโตเนี่ยท่อมนะในเรื่องปฏิกรรมปฏิยืนเป็นแบบตัวยืนเคยย้ายปีตามยืนเมียนกาจื้อเมียนเนี่ยคลาสจื้อเจียธาออกเมียนกาช่วยปี ประเทศโลกไรยังเรามีประเทศจันมวยได้ปัจจัยมีการเกษตรปลูกมีนปีแต่ประเทศจันนั้นก็มีการปลุกระดมได้ถ้าสถานที่มีโยบายการอาการปีจังปีการเรื่องกระนั้นต่างๆเพื่อที่จะนำไปเอาเนี่ยวินจุกต้นเนี่ยโรคซีนั้นคือทางบัดบังจุ่มเลือดตัดตัวแต่ดอกวิสัยเตจจอการวินจุกต้นเลยจะได้เพื่อจะได้ใกล้ใกล้มาเกิดเจ้า ให้หนังสืออาชีพเพียบประวัติการแต่ลำบากในเช็คทำทายยื่นยื่นหยิบยื่นอัตโนมัติเตะเรียนประวัติศาสตร์ละเต้ยื่นเคยยื่นเจตเกย์กลางยื่นเจตเตอร์ตามยื่นจังบานยื่นเหมือนบานเจตปีพอลิบาโน้คือเจียประวัติศาสตร์บางแห่งให้ท่าเหมือนแม่นตะโกรอดยื่นอารมณ์ตุกเวทเนื้อเท่เนี่ยได้ฝึกการสำลักในโยบายโดยความการตะกูก็เต้ยนั่นก็ตัวรองครัวได้
Cất mục tốt nâng ngày tỷ mà phải bởi khai tổ làm ní tổ nạc cám ở rưỡi cô vị thiên nạc chết đánh vì xã cùng ổn trả chết vì xe phí xa rốt à mì rách mực lưu bởi tế Campuchia nơi bần toàn cạp miễn lưu tì. Và tại dân này cần đáy sản phẩm dụ bái, cả vị thức ngày tỷ mà phải trảm khai tổ làm xa mạnh hạ bàn bằng hai dân nhà là ổ mũi, cả rõi bì miễn bởi rưỡi dịch lực lãnh tố xa mà chất bởi xe phía Campuchia mà nẹ kỳ lục không sụp hù. Lục xoắn cháy bởi thiên cổng đồng nàng rít kênh bà xung cổ chết bàn bằng hai cả ổ xa tố trong bố sức đây xa mạng chất nì. Bạn tại nếu miễn xa cả mà trước kênh bà bởi chăng chìa trang rụt tiết, công phung cho bồn tình yêu kết nèo lái, chỉ vì xe kỳ lục cầm sức khám bởi thiên kênh bà xung cổ chết. Qua đồng miền lươn, rõ hả, chụp bà lọ, nâng xì chùm rớ, vì chú bà răng EFI. កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូលីកាហ្វេដែលមានស៊ីនប្រូបាតដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ0611 8១០៦២៣២២និង0611 8១០៦៤កូលីងហ្វីមមានសេវាបិទស្ទីគ័រទុកកាមេរ៉ាថ្មី UV បាន១២%កាត់កម្ដៅបានចាប់ពី63%ឡើងទៅនិងមានស្ទីគ័រសុវត្ថិភាពការពារបាយកញ្ចក់សូមតេតើងតាមទូរស័ព្ទលេខ0941 9081 7030 8030ឬ0941 មកភៃពីសុនសូនមកភៃបីសកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេ Fu Non សញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូវេណារីខ្មែរ ឱកាសជារង្វាន់ដ៏ធំអស្ចារ្យពីក្រុមហ៊ុន ISI Steel រលកាជាផលិតផល ISI Steel និង ISI Prime អស់ទឹកប្រាក់5រយដុល្លារលោកអ្នកនឹងទទួលបានឆ្នោតសំណាងមួយសញ្ញាសម្រាប់ឱកាសជារង្វាន់ជាច្រើនសន្ធឹកសន្ធាប់ពិសេសរង្វាន់ធំរថយន្ត ទេសនាព្រឹត្តិការពិភពលោកមកភ័យ4តុលាឆ្នាំ2016រដ្ឋាភិបាលបារាំងបានបើកប្របត្តិការ3ថ្ងៃគាត់រំលឹងជំរំអន្តរប្រវេសន៍កាឡេនៅភូមិខាងជើងនៃប្រទេសជំរំអន្តរប្រវេសន៍ដ៏ធំរកខេរកខានៅគួរអាខ្មាស់អ៊ីនរបស់បារាំងដែលមានជនភៀសខ្លួនសំងំលាក់ខ្លួនដើម្បីចាំរត់ឆ្លងទៅអង់គ្លេសមួយឆ្នាំក្រោយតើជំរំនឹងជនអន្តរប្រវេសន៍ទាំងនោះនឹងខ្លាយទៅជាយ៉ាងណាខ្លះសូមស្ដាប់អ៊ីងសុកមិញការបំបែកជំរ
ឆ្នាំ2016ជនអន្តោប្រវេសន៍រាប់រយនាក់ជាស៊ូដង់អេរីត្រេអាហ្វហ្គានីស្ថានប៉ាគីស្ថានលោកនិងលោកឈរតម្រង់ជួជាជួរជាជួររបស់ពេញវ័យមួយជួរក្មេងមិនទាន់ពេញវ័យមួយជួរអ្នកមានគ្រួសារមួយជួរនិងអ្នកអន់ខ្សោយសុខភាពមួយជួររត់ 15%នៃចំនួនជនអន្តោប្រវេសន៍ជំនះចេញពីកាឡេបានទទួលសិទ្ធិចូលកោន 46%កំពុងរងចាំសេចក្តីសម្រេចចុងក្រោយហើយ7%ទើបតែចាប់ផ្ដើមសំណុំបែបបទនេះបើតាមតួលេខផ្ដល់ដោយការិយាល័យអន្តោប្រវេសន៍បារាំងតែនៅមានជនអន្តោប្រវេសន៍ជាច្រើនអ្នកផ្សេងទៀតដែលមិនព្រមទទួលយកជំនួយមនុស្សធម៌របស់រដ្ឋាភិបាលបារាំងនេះពេលនោះ ដោយសារតែឆន្ទៈមោះមុតរបស់ពួកគេពួកចង់ទៅអង់គ្លេសខ្លាំងពេកពួកគេបានរត់គេចមុនការបំបែកជំរំកាឡេហើយត្រឡប់មកផ្សងព្រេងជាថ្មីវិញនៅពេលដែលស្ថានភាពបានស្ងប់ស្ងាត់បន្តិចម្យ៉ាងវិញទៀតអន្តរប្រវេសន៍មួយក្រុមនេះដោះស្រាយរួចអន្តរប្រវេសន៍ថ្មីទៀតបានមកផ្លាស់វេននៅទីបំផុតស្ថានភាពទូទៅនៅកាឡេនៅតែស្មុគស្មាញដដែលពេលនេះកាឡេមានជនអន្តរប្រវេសន៍តិចជាងមុនប្រហែលជា 10 ដងពលគឺមានប្រមាណ200ទៅ700នាក់ខ្លះថាដល់1000នាក់ក៏ប៉ុន្តែនេះគ្រាន់តែជាសង្គ្រាមទួលលេខប៉ុណ្ណោះឯស្ថានភាពពិតជាក់ស្ដែងគឺបានស្ងប់ស្ងាត់តែជាងប៉ុន្មានខែហើយឥឡូវបានស្ទុះឡើងតាមទាំងវិញខ្លាំងតាំងតែពីជាច្រើនសប្តាហ៍មកហើយសកម្មភាពចាំស្ទាក់ឡានដឹកទំនិញឆ្លងទៅអង់គ្លេសបានស្ទុះឡើងជាថ្មីតំបន់កំពង់ផែខ្លាចជាតំបន់ច្បាប់ព្រៃមានការកាប់ដាក់រនាំងរំខានផ្លូវ មានការបង្កជាក្រុមតូចធំរេរាបន្លាយបន្លំផឹកស្រវឹងចាំឱកាសក៏ខ្លាយទៅជាចំនួនរវាងក្រុមអន្តោប្រវេសន៍ដូចគ្នាផងរូបភាពបែបនេះនៅតែជាប់ដិតដាមប្រឡាក់ប្រឡោះក្រុងកាឡេធ្វើឲ្យពិបាកទាក់ទាញទេសចរស្ដារសេដ្ឋកិច្ចរបស់ខ្លួនឡើងវិញឯចំណែកខាងអាជ្ញាធរគ្មានសោះឡើយនៅពាក្យថាអនុគ្រោះអាជ្ញាធរបារាំងបាន
ប្រើគ្រប់មធ្យោបាយបង្អាក់នឹងធ្វើឲ្យពួកគេអស់ចិត្តលែងចង់រត់ឆ្លងដែនដោយសម្រេចប្រកាន់យកនយោបាយជំរំសូន្មានន័យថាកងកម្លាំងសន្តិសុខនឹងធ្វើប្រតិបត្តិការបំបាយបណ្ដាញភ្លាមមិនឲ្យជនអន្តោប្រវេសន៍ណាម្នាក់អាចបោះទៅតង់មានទីតាំងនៅទីណាមួយបានឡើយជារៀងរាល់យប់ប៉ូលីសដាល់ល្បាតក្នុងព្រៃជាយក្រុងក្រោមស្ពានក្រោមលូគៀនថ្នល់បំបាយបណ្ដាញអន្តោប្រវេសន៍ដោយពេលខ្លះដល់ថ្នាក់ប្រើឧស្ម័នបង
ដោយហេតុថាពេលនេះគ្មានជំរុំអន្តរប្រវេសន៍ណាមួយអាចកើតលេចជារូបរាងបាននៅកាលេហើយស្ទើរតែលែងមានសោះសកម្មភាពរត់ឆ្លងចូលផ្លូវទៅកាន់អង់គ្លេសតំបន់អឺរ៉ូជីណែលហើយតំបន់កំពង់ផែដែលចែកចេញជាបីផ្នែករងការរារាំងបាំងផ្លូវចូលប្រមាណតែ២៥ដងប៉ុណ្ណោះគឺចាប់តាំងពីដើមឆ្នាំមកទល់នឹងជាង១០០កាលពីឆ្នាំមុន ក៏ប៉ុន្តែចំពោះស្ថានភាពរបស់ជនអន្តរប្រវេសន៍វិញកំពុងស្ថិតក្នុងភាពគ្រោះថ្នាក់ខ្លាំងដោយហេតុតែមានការបណ្តេញកំចាត់កំទេចរឹបអូសមិនឲ្យជនអន្តរប្រវេសន៍អាចជុំនិងធ្វើជាទីជំរកបានពួកគេត្រូវរស់យ៉ាងត្រដាប់ត្រដួលបំផុតសាលាគ្រប់ឃុំកាឡេមានកាតព្វកិច្ចដាក់បង្គន់បន្ទប់ទឹកក៏ប៉ុន្តែគេជ្រើសរើសការផ្ដល់ក្បាលរ៉ូប៊ីណេទឹកនិងបង្គន់ចល័តដើម្បីកុំឲ្យជនអន្តរប្រវេសន៍ឬក៏ជនភៀសខ
ប្រទេសកម្ពុជាប្រចាំថ្ងៃបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងអំពីស្ថានភាពជីវិតរបស់ជនទាំងអស់នោះពីព្រោះម្យ៉ាងរត់នៅត្រជាក់ស្រាក់តកកក៏កាន់តែខិតជិតមកដល់ទៀន ក្នុងបរិបទបែបនេះអាញាធិបតីបារាំងមានហេតុផលដ៏សមរម្យមួយគឺមិនបានដៃឲ្យពួកគេរស់នៅតាមថ្នល់ទេប៉ុន្តែគឺជនអន្តរប្រវេសន៍មានតិចតួចបំផុតខ្លួនឯងដែលព្រមរណបខ្លួនទៅរស់នៅក្នុងមជ្ឈមណ្ឌលទទួលជនភៀសខ្លួននឹងតម្រង់ទិសឯភៀសច្រើនវិញមិនខ្វល់នឹងមិនរងចាំពីអ្វីពីបារាំងឡើយទិសដៃរបស់ពួកគេមានតែមួយគត់គឺត្រូវការរត់ឆ្លងកាត់ទៅអង់គ្លេស ដាក់វិជ្ជបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកទេសនាសាព័ត៌មានតាអត្តបទកសែតដែលបានបោះពុម្ពផ្សាយនៅថ្ងៃនេះនិយាយពីអ្វីខ្លះសូមស្ដាប់ការអធិប្បាយរបស់អេងឈឹមហុងដោយតទៅ បន្ទាប់ពីត្រូវបានដោះលែងលោកហុងសុខួររំពឹងថាសហការីដាក់5នាក់ទៀតនឹងដោះលែងផងដែរនេះគឺជាចំណងជើងនៃរឿងធំរបស់កាសែតភ្នំពេញប៉ុស្តិ៍ក្រៅពីឡើងចំណងជើងកាសែតបានដាក់រូបភាពលោកហុងសុខួរផ្ដល់បទសម្ភាសន៍ដល់អ្នកកាសែតពេលជីឡើងចេញពីពន្ធនាគារព្រៃសរកាលពីម្សិលមិញនៅក្នុងទឹកមុខញញឹមយ៉ាងស្រស់ស្រាយនៅក្នុងសំណេររបស់កាសែតភ្នំពេញប៉ុស្តិ៍បានលើកឡើងពីមូលហេតុដែលរដ្ឋាភិបាលចាប់លោកហុងសុខួ
ដោយគ្មានឡើយការបញ្ចូលមតិពីខាងក្រៅដោយជាយោបល់របស់គណៈបកនយោបាយឬសង្គមស៊ីវិលនោះនេះចំពោះកាសែតកម្ពុជាថ្មី
ៃនិងរដ្ឋស្មីកម្ពុជាតែផ្ទុយពីកិច្ចសារទាំងពីរភ្នំពេញប៉ុតដែលតាមទម្លាប់បានសរសេរអត្ថបទដោយបញ្ចូលមតិចម្រុះនោះលោកសុនឆៃខកចិត្តដែលព្រះមហាក្សត្រឡាយព្រះហរលេខាលើវិសាស្ត្រកម្មច្បាប់ទាំងនេះរីឯលោកយឿងសុធិរាមន្ត្រីផ្នែកច្បាប់នៃអង្គការ Confrere ថាច្បាប់ទាំង4ត្រូវបានធ្វើវិសាស្ត្រកម្មដោយបំពេញរដ្ឋធម្មនុញ្ញនិងផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យប្រធានរឿងយោបាយមួយទៀតដែលកាសែតនាំគ្នាចុះផ្សាយនោះគឺសម្ដីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិជាបណ្ដាញប្រវកម្មតាមភ្នំពេញប៉ុស្តិ៍អ្វីដែលលោកហ៊ុនសែននិយាយតាក់ទងទៅនឹងគណៈបក្សសង្គ្រោះជាតិត្រូវបានកាសែតមួយនេះសរសេរបញ្ចូលគ្នាគ្មានសល់ដោយជាការអំពាវនាវជាថ្មីដល់ក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌឲ្យចូលមករួមនៅជាមួយនឹងគណៈបក្សរបស់លោកចំណុចនេះត្រូវបានរដ្ឋស្មីកម្ពុជាទាញយកធ្វើជាចំណងជើងថានយោបាយឈ្នះឈ្នះប្រកាសបើករង្វង់ដៃទទួលមន្ត្រីគណៈបក្សសង្គ្រោះជាតិកាសែតមួយនេះក៏សរសេរបញ្ចូលគ្នាគ្មានសល់រាល់ការលើកឡើងរបស់លោកហ៊ុនសែនប៉ុន្តែរដ្ឋស្មីកម្ពុជាចុះបង្កើតទៀងពីចំណុចដាក់ខាងក្រោមចំណងជើងទី1យើងត្រូវកាត់ជើងស្មៅនិងកាត់ដៃជើងនៃបណ្ដាញប្រវត្តិកម្មនៃអង្គការចាត់តាំងក្បត់ជាតិទាំងអស់មួយចំណុចទៀតសកម្មភាពរបស់បកប្រឆាំងនៅចុងឆ្នាំ2013គឺគេចង់ប្រើកម្មកោជាឈ្នន់ផ្ដួលរលំរដ្ឋាភិបាលចំណែកកម្ពុជាថ្មីបានទាញអ្វីដែលសរសេរនៅទំព័រកាសែតស្មីកម្ពុជាដាក់ពីប្រធានបទដាច់តឡៃពីគ្នាខ្លឹមសារនៃកាសែតទាំងពីរគ្មានអ្វីប្លែកឡើយក្រៅតែពីសរសេរទៅតាមសម្ដីរបស់លោកហ៊ុនសែនមានទាំងប៉ុន្មានដាក់បញ្ចូលទាំងអស់គ្មានឡើយការកាត់កងឲ្យខ្លីដោយកាសែតភ្នំពេញប៉ុណ្ណោះឆ្លើយតបនឹងការលើកឡើងរបស់លោកហ៊ុនសែនអ្នកស្រីឈួនស្រីមុំអាយុ38ឆ្នាំដែលធ្លាប់ចូលរួមបាតកម្មកាលពីពេលនោះលើកឡើងថាការតវ៉ារបស់កម្មករគ្មានរូបភាពនយោបាយឬការប៉ុនប៉ងធ្វើបដិវត្តន៍ពណ៌ទេគ្រាន់តែជាការទាមទារប្រាក់ឈ្នួលខ្ពស់និងលក្ខខណ្ឌការងារឲ្យបានល្អប្រសើរប៉ុណ្ណោះនេះបើតាមសម្ដីគាត់និយាយជាមួយកាសែតភ្នំពេញប៉ុស្តិ៍ចេញពីរឿងរ៉ាវនយោបាយយើងកន្លែងមកមើលរឿងរ៉ាវសង្គមវិញម្ដងគឺកាសែតភ្នំពេញប៉ុស្តិ៍បានរាយការណ៍ថា The Cambodia Daily ប្រកាសផ្សាយវិញតាមប្រព័ន្ធផ្សេងបន្ទាប់ពីបិទឲ្យដំណើរការមួយរយៈការបោះពុំផ្សាយ The Cambodia Daily កាលពីយប់ថ្ងៃអង្គារបានប្រកាសគួរឲ្យភ្ញាក់ផ្អើលមួយអំពីការបើកដំណើរការឡើងវិញរបស់ខ្លួនជាកាសែត Digital មិនមែនជាអាជីវកម្មនឹងផ្សព្វផ្សាយលើទំព័រ Facebook យើងមកបញ្ចប់នាទីទស្សនសារព័ត៌មានជាមួយនឹងប្រធានរឿងដែលមានចុះផ្សាយនៅលើទំព័រកាសែតកម្ពុជាថ្មីឆ្នាំ2018រដ្ឋសភាត្រូវការចំណាយថវិកាជិត 2,000 លានរៀលតិចជាងឆ្នាំកន្លងទៅវត្ថុបារាំងអន្តរជាតិ RFE ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង2រសៀលតទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង 2:30 នាទីលោកអ្នកនាងបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងនឹងវិលមកជួបលោកអ្នកស្ដាប់ជាថ្មីម្ដងទៀតនៅវេលាម៉ោង 7:00 យប់ដែលជាការរៀបចំជូនដោយពុនសភ័ណ្ឌខ្ញុំសូមអរគុណរសាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំសោកពិសេសនៅសហការីនៅវិទ្យុបារាំងអន្តរជាតិ RFE សូមអរគុណសូមគោរពលា